តើអ្នកណាខ្លះមានឥទ្ធិពលជាងគេក្នុងបកកុម្មុយនីសចិនគ្រប់គ្នាសុទ្ធតែដឹងហើយថាមហាយចិនត្រូវបានគ្រប់គ្រងដោយបកកុម្មុយនីសដែលបន្តតាំងពីប្រធានម៉ៅចាប់តាំងពីឆ្នាំ1949មកជាក្បាលម៉ាស៊ីនតែមួយគត់ដែលគ្រប់គ្រងលើទឹកដីធំជាងគេទី3និងមានប្រជាជនដោយស្រមោចច្រើនជាងគេទី1ក្នុងលោកក៏ប៉ុន្តែអ្នកមានឥទ្ធិពលជាងគេបំផុតមានតែ7រូបតែប៉ុណ្ណោះតើពួកគេជានរណាហើយកាន់តួនាទីអ្វីខ្លះដែរដំបូងយើងត្រូវស្គាល់ជាមុនអំពីបកកុម្មុយនីសចិនពិសេសមនុស្សមួយក្រុមដែលមានសមាជិក7នាក់ជាសមាជិកអចិន្ត្រៃយ៍របស់បកនៅក្នុងបកកុម្មុយនីសចិនគណៈកម្មាធិការអចិន្ត្រៃយ៍នៃកិច្ចការនយោបាយបកកុម្មុយនីសចិនឬហៅកាត់ជាភាសាអង់គ្លេស Politburo Standing Committee គឺជាក្បាលម៉ាស៊ីនរបស់បកហើយគ្មានអ្វីផ្លែកទេដែលសមាជិកនៅក្នុងគណៈកម្មាធិការនេះមានឥទ្ធិពលជាងគេបំផុតនោះតាមបញ្ញត្តិរបស់បកគណៈកម្មាធិការនេះមានសមាជិកប្រមាណពី5ទៅ9នាក់ហើយក្នុងពេលបច្ចុប្បន្នមាន7នាក់ដែល7រូបនេះហើយដែលមានឥទ្ធិពលជាងគេបំផុតជាក់ស្ដែងសម្រាប់ក្បាលម៉ាស៊ីនបកកុម្មុយនីសចិននៅក្នុងអាណត្តិរបស់លោកប្រធានាធិបតីស៊ីជីនពីងមាន7នាក់ដែរដូចជាទី1លោកស៊ីជីនពីងក្នុងបកលោកគឺជាអគ្គលេខាធិការបកឬប្រធានបកអគ្គមេបញ្ជាការកម្ពុជានៃកងទ័ពប្រជាជនចិនប្រធានក្រុមប្រឹក្សាកំណែទម្រង់ស៊ីជម្រៅនិងជាប្រធានក្រុមប្រឹក្សាសន្តិសុខជាតិចំណែកក្នុងរដ្ឋាភិបាលវិញបរិសទឹកមុខសុភាពញញឹមជាប់រូបនេះគឺជាប្រធានាធិបតីដែលជាតំណែងខ្ពស់បំផុតស្មើនឹងប្រមុខរដ្ឋរបស់មហាយចិនទី2លោកលីខឺឈៀងក្នុងបកលោកគឺជាលេខាបកជាអនុប្រធានក្រុមប្រឹក្សាកំណែទម្រង់ស៊ីជម្រៅនិងជាអនុប្រធានក្រុមប្រឹក្សាសន្តិសុខជាតិនៅក្នុងជួររដ្ឋាភិបាលវិញលោកគឺជាប្រមុខរដ្ឋាភិបាលពលគឺជានាយករដ្ឋមន្ត្រីទី3លោកហ្សាងដេជៀងក្នុងបកលោកគឺជាលេខាធិការនៃគណៈកម្មការអចិន្ត្រៃយ៍របស់សមាជប្រជាជនចិនហើយលោកក៏ជាអនុប្រធានក្រុមប្រឹក្សាសន្តិសុខជាតិចិនផងដែរចំណែកតំណែងនៅក្នុងកិច្ចការជាតិវិញលោកគឺជាប្រធានគណៈកម្មការអចិន្ត្រៃយ៍នៃសមាជប្រជាជនចិនលើកទី12ឬហៅជាភាសាសាមញ្ញថាប្រធានសភាទី4លោកយូសេងសេននៅក្នុងបកលោកគឺជាលេខាធិការនៃគណៈកម្មាធិការជាតិនៃក្រុមប្រឹក្សាកិច្ចការនយោបាយប្រជាជនចិនសម្រាប់មុខតំណែងក្នុងកិច្ចការប្រទេសវិញលោកគឺជាប្រធានគណៈកម្មការជាតិនៃក្រុមប្រឹក្សានយោបាយប្រជាជនចិនមុខតំណែងនេះគឺមានតួនាទីជាទីប្រឹក្សាកិច្ចការនយោបាយដល់ប្រទេសចិនទាំងមូលតែម្ដងទី5លោកលូយុនសានជនមានឥទ្ធិពលទី5ក្នុងបកកុម្មុយនីសចិនមានតួនាទីជាលេខាធិការមជ្ឈិមបកកុម្មុយនីសចិននិងជាប្រធានគណៈកម្មការមជ្ឈិមសម្រាប់កិច្ចការកសាងវឌ្ឍនភាពជាតិលើពីនេះលោកក៏ជាអនុប្រធានក្រុមប្រឹក្សាកំណែទម្រង់ស៊ីជម្រៅដែលមានលោកប្រធានាធិបតីជាប្រធាននិងជានាយកសាលាមជ្ឈិមបកកុម្មុយនីសចិនហើយលោកមិនមានមុខងារក្នុងកិច្ចការរដ្ឋាភិបាលឡើយទី6លោកវ៉ាងស៊ីសានបុរសមានឥទ្ធិពលទី6លោកវ៉ាងស៊ីសានគឺជាលេខាធិការនៃគណៈកម្មាធិការមជ្ឈិមនៃក្រុមប្រឹក្សាវិន័យរបស់បកកុម្មុយនីសចិនលោកមិនមានតួនាទីអ្វីក្នុងរដ្ឋាភិបាលអាណត្តិនេះឡើយប៉ុន្តែកាលពីអាណត្តិលោកនាយករដ្ឋមន្ត្រីចិនវិនជីប៉ាវលោកធ្លាប់ជាឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការហិរញ្ញវត្ថុនិងពាណិជ្ជកម្មពីឆ្នាំ2008ដល់ឆ្នាំ2013ទី7លោកហ្សាងចៅលីនៅក្នុងបកលោកគឺជាអនុលេខាធិការនៃក្រុមប្រឹក្សាជាតិនៃបកកុម្មុយនីសចិននិងជាអនុប្រធានក្រុមប្រឹក្សាកំណែទម្រង់ស៊ីជម្រៅដែលមានលោកប្រធានាធិបតីជាប្រធាន
នៅក្នុងជួររដ្ឋាភិបាលវិញលោកគឺជាឧបនាយករដ្ឋមន្ត្រីទី1ក្នុងចំណោមឧបនាយករដ្ឋមន្ត្រីទាំង4នៃគណៈរដ្ឋមន្ត្រីរបស់នាយករដ្ឋមន្ត្រីលីខឺឈៀង។